បន្តទស្សនានៅវិស័យអប់រំវិញម្ដងទស្សនិកជនជាទីមេត្រីឯកឧត្តមបណ្ឌិតវង្សវណ្ណីដែលជានាយកសាលាចំណេះដឹងទូទៅវូចដាបានប្រកល់នៅវិញ្ញាបនបត្របានសរសើរក៏ដូចជារង្វាន់ជូនទៅដល់សិស្សានុសិស្សនៃសាលាចំណេះដឹងទូទៅវូចដាជាង100នាក់ដោយកម្មវិធីនេះគឺរៀបចំធ្វើឡើងនៅព្រឹកថ្ងៃទី14មិថុនាឆ្នាំ2024នេះឯកឧត្តមបណ្ឌិតវង្សវណ្ណីបានថ្លែងថាអរិយពេល365ថ្ងៃដែលមេដាបេដាអាណាព្យាបាលបានខិតខំស្វែងរកថវិកាដើម្បីទ្រទ្រង់បំរុងចិញ្ចឹមបីបាច់កូនកូនឲ្យបានធំធាត់និងមានសុខភាពល្អជាពិសេសគឺបានបញ្ជូនកូនកូនមកកាន់សាលារៀនមួយដែលល្អនិងសូមអបអរសាទរនិងកោតសរសើរចំពោះថ្នាក់ដឹកនាំគ្រប់លំដាប់ថ្នាក់លោកគ្រូអ្នកគ្រូបុគ្គលិកគ្រប់ផ្នែកទាំងអស់ដែលបានខិតខំប្រឹងប្រែងទាំងកម្លាំងកាយចិត្តនិងប្រាជ្ញាស្មារតីដែលស្ថាប័នយើងទទួលបាននូវសមិទ្ធផលជាច្រើននិងផ្ដល់សេវាអប់រំដល់សិស្សានុសិស្សប្រកបដោយគុណភាពខ្ពស់គុណធម៌ខ្លាយខ្លួនទៅជាមូលធនមនុស្សដ៏មានសក្តានុពលរបស់ព្រះរាជាណាចក្រកម្ពុជាវិស័យអប់រំមានតួនាទីយ៉ាងសំខាន់នៅក្នុងការចូលរួមចំណែកដល់ការអភិវឌ្ឍជាតិកុមារគ្រប់រូបត្រូវទទួលបាននូវការសិក្សានិងការអប់រំពេញលេញមួយទៅតាមចំណង់ចំណូលចិត្តរបស់ពួកគាត់ម្នាក់ៗនិងតម្រូវការទីផ្សារការងារបច្ចុប្បន្ននិងពេលអនាគតយើងដឹងហើយថាចំណេះដឹងគឺសំខាន់ប៉ុន្តែឥរិយាបថសំខាន់ជាងនេះទៅទៀតដើម្បីរស់នៅនិងធ្វើការងារប្រកបដោយសុខដុមរមនាបាទថ្ងៃនេះគឺជាថ្ងៃមួយដ៏ឧឡារិកដែលកូនកូននៃសាលាចំណេះទូទៅរុចដាសប្បាយរីករាយក្នុងការទទួលបានលទ្ធផលនៃការសិក្សារបស់កូនកូនអស់រយៈពេលមួយឆ្នាំកន្លងមកនេះគឺឆ្នាំសិក្សា2022-2023បាទហើយសាលារុចដារបស់យើងនេះគឺបានបង្កើតឡើងតាំងពីឆ្នាំ2015មកម្ល៉េះរហូតមកដល់នេះគឺបានទទួលការបណ្ដុះបណ្ដាលអប់រំកុមារក៏ដូចជាយុវវ័យនឹងជាច្រើនអ្នកមកហើយបាទហើយមួយទៀតដែរក្នុងគោលបំណងចូលរួមចំណែកនៅក្នុងយុទ្ធសាស្ត្របច្ចកោណរបស់រាជរដ្ឋាភិបាលជាពិសេសគឺការអភិវឌ្ឍធនធានមនុស្សសាលាបានខិតខំបណ្ដុះបណ្ដាលដល់បណ្ដាសិស្សានុសិស្សទាំងផ្នែកសុខភាពស្មារតីគុណភាពក៏ដូចជាបំណិនជីវិតជាពិសេសគឺបំពាក់នៅការអប់រំតាមបែបវិទ្យាសាស្ត្រទំនើបចុងក្រោយហើយដែលជាការបណ្ដុះបណ្ដាលបែប Digital ហើយនឹងមានការបណ្ដុះបណ្ដាលកុំព្យូទ័រដោយឥតគិតថ្លៃផងដែរបាទបច្ចុប្បន្ននេះគឺសាលាចំណេះទូទៅរុចដាបានទទួលការអប់រំបណ្ដុះបណ្ដាលសិស្សជាច្រើនគឺយើងមានកម្មវិធីថ្នាក់ភាសាអង់គ្លេសក៏ដូចជាកម្មវិធីចំណេះទូទៅភាសាខ្មែរចំណេះទូទៅភាសាខ្មែរនោះគឺយើងបានបណ្ដុះបណ្ដាលពីថ្នាក់មត្តេយ្យរហូតដល់ថ្នាក់12ហើយនឹងចំណេះទូទៅភាសាអង់គ្លេសក៏យើងបានបណ្ដុះបណ្ដាលពួកគាត់គឺចាប់ពីថ្នាក់មត្តេយ្យរហូតដល់ថ្នាក់12ផងដែរបាទនៅក្នុងនោះក៏យើងមានបន្ថែមជំនាញកុំព្យូទ័រជូនគាត់ដោយអត់គិតថ្លៃបាទហើយនឹងជំនាញភាសាដតេទីដូចជាភាសាចិនជាដើមបាទចំណែកសិស្សានុសិស្សអញ្ជើញមកទទួលវិញ្ញាបនបត្របានសរសើរនិងរង្វាន់ពីសាលាចំណេះទូទៅរុចដានិងអាណាព្យាបាលសិស្សគឺបានចូលរួមលើកទឹកចិត្តដល់កូនកូនបានបង្ហាញចំណាប់អារម្មណ៍រួមគ្នាយ៉ាងដូចនេះថាឈ្មោះរាជសាជាឆ្នាំទី4ថ្ងៃ10ឆ្នាំថ្ងៃនេះវាអារម្មណ៍សប្បាយចិត្តដែលបានលើកសរសើរសូមជួយងាយមិត្តមិត្តជាពីការរាប់មិត្តខុសអាយរ៉ូរាប់មិត្តល្អដែលខំនាំយើងរៀនសូត្រទាំងអស់គ្នា
ហើយជៀសវាងពីការសេពគ្រឿងញៀនដើម្បីខ្លាយខ្លួនជាក្មេងល្អសិស្សល្អហើយនិងកូនល្អថ្ងៃហ្នឹងសប្បាយរីករាយដែលបានកូនទាំងពីរបានទទួលបានសរសើរនឹងសាលាចំណេះទូទៅរដាចាខ្ញុំនឹងខិតខំបង្ហាត់បង្រៀននៅផ្ទះបន្ថែមទៀតដើម្បីជួយដល់លោកគ្រូអ្នកគ្រូសូមសំណពរដល់អាណាព្យាបាលទាំងអស់ជួយជំរុញការសិក្សាកូននៅផ្ទះបន្ថែមទៀតចានឹងការតាមដានការសិក្សារបស់គាត់ជាចុងក្រោយឯកឧត្តមបណ្ឌិតវង្សវណ្ណីសូមធ្វើការអំពាវនាវដល់អាណាព្យាបាលគ្រប់រូបដែលមានកូនកូនគ្រប់អាយុចូលសាលាត្រូវតែបញ្ជូនពួកគាត់ឲ្យចូលរៀនដើម្បីឲ្យពួកគាត់ទទួលបាននូវចំណេះដឹងនិងជំនាញព្រមទាំងបានអភិវឌ្ឍចំណេះដឹងរបស់ពួកគាត់ជាពិសេសគឺបានចូលរួមចំណែកក្នុងការកសាងសង្គមជាតិ